ប្រពន្ធពីគេហទំព័រ Alamang Business Insider បានរាយការណ៍ថាក្រុមហ៊ុនបច្ចេកវិទ្យា Tesla គ្រោងនឹងបញ្ឈប់បុគ្គលិកបណ្ដោះអាសន្នចំនួន300នាក់បន្ថែមទៀតនៅរោងចក្រ Alamang របស់ខ្លួនមានទីតាំងនៅជិតទីក្រុង Berkeley ដែលជាផ្នែកមួយនៃផែនការកាត់បន្ថយបុគ្គលិកជាសកលប្រពន្ធពីគេហទំព័រ Alamang Business Insider បានរាយការណ៍មកថាក្រុមហ៊ុនបច្ចេកវិទ្យា Tesla គ្រោងនឹងបញ្ឈប់បុគ្គលិកបណ្ដោះអាសន្នចំនួន300នាក់បន្ថែមទៀតនៅរោងចក្រ Alamang របស់ខ្លួនមានទីតាំងនៅជិតទីក្រុង Berkeley ដែលជាផ្នែកមួយនៃផែនការកាត់បន្ថយបុគ្គលិកជាសកលនេះបតាមការចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី18ខែមេសាឆ្នាំ2024យោងតាមរបាយការណ៍ចេញផ្សាយបានគូបញ្ជាក់ថា Tesla នឹងចាប់ផ្ដើមបញ្ឈប់បុគ្គលិកនៅដើមសប្ដាហ៍ក្រោយនេះតែម្ដងបច្ចុប្បន្ន Tesla មានបុគ្គលិកសរុបប្រហែល 12,500 នាក់នៅរោងចក្ររបស់ខ្លួននៅ Grünheim ប្រទេសអាល្លឺម៉ង់ដោយឡែកចំពោះព័ត៌មានលម្អិតផ្សេងទៀតអំពីការបញ្ឈប់នេះប្រពន្ធនៅមិនទាន់ទទួលបានការអត្ថាធិប្បាយលម្អិតពីក្រុមហ៊ុនយក្សនេះនៅឡើយទេគួរជម្រាបផងដែរថាក្រុមហ៊ុនលំដាប់ខ្នាតយក្សរបស់អាមេរិក Tesla កំពុងបញ្ឈប់បុគ្គលិកជាបន្តបន្ទាប់ដោយនៅពេលថ្មីៗនេះបានប្រកាសពីគម្រោងបញ្ឈប់បុគ្គលិកចំនួន 10% នៃចំនួនកម្លាំងបុគ្គលិកសរុបទូទាំងពិភពលោកខណៈការបញ្ឈប់បុគ្គលិកដ៏ច្រើននៅពេលនេះគឺស្របនឹងគោលការណ៍ដែលនាយកប្រតិបត្តិ Elon Musk ដាក់ចេញ